បងប្អូនប្រដាប់យកសិក្ខាបទបងប្អូនយើងក៏ដាំដំឡូងណាបងប្អូនបាទពេលល្ងាចបងប្អូនរៀនតិចតិចបាទគាត់ពុះដាំដំឡូងបាទដាំដំឡូងបងប្អូនបាទបានថារៀងមេតិចថតយកហ្មងបងប្អូនគិតទៅបថតហ្មងបាទក៏ទៅបថតហ្មងបងប្អូនបាទមេតិចអើយលឿនបានឆាប់ហើយនោះនោះបើដាវចុះទៅមកហ่าមកកដាំទៅលោកហ่ะអញ្ចឹងអញ្ចឹងអូបានស្លោហ្នឹងអាហ្នឹងដាវតាតើប្រាក់បានលុយប៉ុន្មានសាសមឺនជុំយ៉ាអូយ៉ាសាសមឺនរយទៀតដល់30មឺនណាសាសមឺនដល់25មឺនចឹងចោះដែនចោះអាដែនទៅបាត់ទៅប៉ុណ្ណោះបាត់ហើយបាត់ដែនទៅមួយណាអីទៅថ្ងៃណាទៅថ្ងៃនេះទៅមួយណាចោះទៅយប់យប់យប់ពេលឈឺណាទៅមួយប៉ាហើយចាទៅបាត់ទៅគូយន់មួយគ្នាចាអូបាទបងចាញ់ញ៉ាំតាបងពូនប៉កែរកក្តាប៉កែចិត្តស្វាយហ្នឹងប៉កែស្លោទៀតនេះតូចជាប៉កែស្លោប៉កែរកក្តាប៉រកចោក្រួយបាទស្លោសំណាប់បងបងនេះឃើញទេបាទរៀនក៏ប៉កែទៀតបាទឥឡូវបងដើរមកមើលចំការលេងបាទត្រាតកំពុងតែឈូសនេះបាទត្រាតឈូសដល់មើលតែកើតជួរនៅដៃខ្មោចខ្មៅណោះបងហើយជុកបងប្អូនដាច់ឫសវាជាប់ឫសវាអាយ៉ាសមោចខំបងអង្គុយលើមិនឈើមិនសមោចខំបងសមោចខំបងប្អូនជួរបានហូបគេដើមហើយណាម៉ែឆ្លោយគេម៉ែឆ្លោយគេទៅតកួនសាច់អីគេសាច់ត្រីអញ្ចឹងឯនេះស្លោអញ្ចឹងឯនេះដឹងស្លោជ្រូកដឹងបាត្រីដឹងបាត់ទូបាត្រីចាប់បាទៅប្រៃទៀតបាទតើតើអត់ទៅទៅអីអូអូខេភ្នំស្អាតទេបងប្អូនប្រៃភ្នំភ្នំស្អាតណាគាត់ទៅប្រៃភ្នំឯស្អាតបងប្អូនប្រៃភ្នំមកស្អាតណាបាទតែបងប្អូនបជាបរតតាបជាបរតយើងដាំដលោកមកតាមប៉ុណ្ណេះបងប្អូនតាមពីថ្ងៃក្តៅពេកដាំឈប់ដាំសម្រាដាំសម្រាប្រាប់ក្តៅពេកអូដលោកមកពួកការ៉ែតឡូការ៉ូដាក់ក្រងយើងកាប់កាប់ជាកង់ដូចបោអញ្ចឹងណាហើយយើងត្រាំជីត្រាំឲ្យចុយធម្មតាបងកម្លាំងណាស់បងប្អូនរែកកលី2ក្រងមកលីក្រង2នេះមកបងប្អូនញ៉ោះយើងធ្វើរួចទេបងប្អូនណាដល់ពួកគាត់តាមបន្តទៀតហើយបាទកំពៀបដាំដលោងបងប្អូនដាំដលោងបាទរែកមើមដលោងដល់នោះមក
là đi chợ đầm bò to thì chắp bán hơi. Ồ, nè là đi chợ mà mua đầm chắp bán đó này chắp hơi ngày nó đắt lắm ấy ngày nó đầm bạc cà đa là đá đầm ăn bạc cà đa là ngày nó bán bạc cà đa lắm bán hả ngày nó đắt này hả đắt này à đào được ngọc này chắp ba đầm bọt làm từ lâu rồi. Ủa? Ba tàu chiên mô phim mê bay mê mình khối đâm tàu lô ngoài bật khối ở nâng khối ra khối ờ ta đâm bàn mà hả ta cho ba tha trang lỗ đầy nát đầy tầm rây nà nó phải bị hả ta nó đâu nồng đâu nó ngay hả? Ngay á. Đâu nà đâu? Tam lo tam tận nà gì? Trời lên tận nà. Đâu lo thầm luôn. Chết đâu lo thầm. Khu vực lên nhà ấy chật. Là tập hơi trăm ấy chật nè khu vực. À. Chứ mấy có miết đây đâu nào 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 miết đây mấy nào nào tình. Ta có xe rồi. Ta nà. Ta lim. Ta liêm cho tay mẹ ta hôm mày mẹ ta hôm chơi rồi vậy ờ à, đây nó ngay đấy bởi đây nó lấy cái miền để một lần ờ chắc đây nếu bạn ấy tha bởi tao cho bà cái lên spiên bán nó về chỉ miền đâm thơ mọc lạc lạc chứ không đây nó ngon hơi miền thơ chẳng hợp đai đai bán khơi đầy bà hả chẳng thlap khơi đây nó nưng ớt chẳng sạch miếng đây khmau rồi có miếng cruh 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 khlai đây thmò thmò khlai khmau khmau sạch khmau trom hay để đặt tông nó là tông hay như là mô tiền chứ mà chẳng mấy đặt tông nó đây để cặp rê cặp rê ba cặp đấy được cái chuột kì ខ្លួនឯងបងចំពីហេតាដីខ្មៅមកស្ដីស្អាតចឹងហីគេក៏ស្អាតជាងនេះខ្មៅដីខ្មៅវិញចំមិនដែលសស្លេកណាហីអត់ទេដីនេះសត្វតែដើមឈើដើមឈើមិនធ្លៀងមកកាលអូនអត់តាំងកាត់ទុំមួយម៉ែខ្ញុំនៅទីដែនម៉ែបងដែនហើយអីប៉ាតាលីមអឺហ្មអំទៀមអឺហ្មតាលីមតែតាលីមទៅកាប់ដល់នឹងហ្មងកាប់ដល់នឹងទីទីទៀនទៅអឺដៃអំទៀមក៏នៅខាងនោះដៃទៀមនោះនឹងដែរចាំបានពេលណាណាគេឲ្យតាហំតាលីមនឹងយីតៃហាតោះតាហំតាលីមណាចេះគេតាហំប្តីតាហំតាមុនតែស្លាប់នោះតើតាហំមកតាហំនេះប្រពន្ធដៃចាឡងប្តីយាយតៃទេប្តីក្រោយឬប្តីមុនប្តីក្រោយអោះប្តីមុនអូប្តីមុនគេតាហមឯងប្តីប្តីមុនចាញ់តាឯងតាហមតែប្តីក្រោយបាតាក្រោយបានតាលីមហ្នឹងហើយឥឡូវប្តីនឹងប្តីប្តីគេតំណែងរបស់តាលីមឬក៏តាហមតាហមប្តីបាតាហមចាអត់មែនតាលីមក្រោយនេះណាឯងមែនទេចាំមិនក៏តាហមទៅចាប់បានដល់ហ្នឹងអូដេតាញុំមនុស្សនោះដេចែកអោយខ្លះខ្លះចែកអោយទៅប៉ាឯងឬក៏អាចបានចែកណែអាចចៅអត់ទាន់បានហើយចៅអត់ទាន់បានប៉ុន្តែដីនោះនឹងធំទៀតអត់មានតែ2ហិកតានឹងតែហ្មងឯងប៉ាញុំចែកដែលធំជាងនៅទីតាញុំចែកឈើដីធំជាងនេះទៀតចាតូចម៉ាស៊ីតារយចុះអត់ដឹងដែរទេម៉ែញុំទូមើលឃើញទីធំជាងនឹងទីចាអង្គធំដែរចាំចង់លក់នឹងលក់ម៉ានដល់បើទោះបីលោកចង់អត់តែលោកដីក្រោយទៀតតែចការតែទីចិត្តរបងតែទីតែចង់លោកអានឹងទៀតតែខ្ញុំចង់ឲ្យតែលោកតែអានឹងទូជាឡោះទីអញ្ចឹងអើនោះដើរឲ្យស្រឡាញ់អានោះអត់ចង់ឲ្យប៉ាលោកទេវាធំវាធំអឺ
ហើយចុះមានដីប៉ានៅតាទៀតអត់តាខ្មោចតាចែកយកតាទៀតអត់មានតែដីទៅនោះហើយនឹងនោះចាដីមានតែដីក្លែងតម្រៃហ្នឹងអញ្ចឹងចាមានតែដីក្លែងតម្រៃស្លាប់តម្រៃស្លាប់តម្រៃប៉ុណ្ណាអត់ដឹងដូចនិយាយតាថាតម្រៃស្លាប់មានជប់ជប់ផ្លូវគ្រោះហ្មងជប់ថ្នល់ហ្មងឬក៏ទៅជ្រៅទៀតដីហ្នឹងជប់ថ្នល់អញ្ចឹងចាលេងអ៊ំអេងបងអ៊ំអេងធ្លាប់ទូផ្លូវទូតាមចាស់យាយមកធ្លាប់នឹងអាមានស្ពានមួយប៉ុន្តែអញ្ចឹងបានន័យថាដល់ដល់ហួហាហួផ្លូវបាត់ចូលវត្តអត់ក៏ហួហ្នឹងអត់ហួហ្នឹងហួហ្នឹងហួអំដុំតាប្រជាប្រដ្ឋរស់នៅអូធំហ្នឹងអត់ហួហ្នឹងទៀតអត់ទេដែរកលែងអត់ដល់ផ្ទះហ្នឹងតែមានដល់លែងដែរលែងលែងស្ពានហ្នឹងមែនកលែងតផើចាំអិចហ្នឹងមែនទេហួហ្នឹងទៀតហួហ្នឹងទៀតចប់ដល់តាទៅបន្តែនៅម្ដុំនឹងដើរបានឃើញជាធ្វើតលូទៅក៏អត់មានណាធ្វើណាដីនោះជប់ជប់គ្នាហ្នឹងដីនោះជប់ជប់អត់មានណាអត់ធ្វើដាំតលូគេទេនៅក្នុងត្បែងអញ្ចឹងទៅទេបានឈូសម្ដងមានទីឈូសមានទីអ៊ំទៀមអ៊ំទៀមអ៊ំទៀមតហមចែកឲ្យដែរហើយចែកឲ្យនឹងដីប្រមាណហាត់ហាត់ដាថាប៉ាដៅឯងឌឿននឹងគេបាន2ហាត់ហើយហើយចោះទៀមនេះបើប៉ាក៏មហាតាប្រមាណម៉ែតទៅដឹងហ៎បាទរត់សស្ដីបបោថាតែសភាក្មួយខ្ញុំតិចមកគេមកលេងចំការអញ្ចឹងទៅគេថាមានដីមានអីប៉ាគេហើយថាអតីតអតារបស់គេដែលគេចែកឲ្យប៉ារបស់គាត់ណាឥឡូវប៉ាអតារបស់គាត់នោះស្លាប់បាត់ទៅហើយបាទអញ្ចឹងគឺគាត់នៅចាំគាត់ទៅជាមួយប៉ាគាត់ទៅត្រាយប្រៃត្រាយអីគេដំណែលអញ្ចឹងណាបាទទំភាសគាត់លេងតែកថាដីនឹងពីហតាប៉ុន្តែគ្រាន់តែអត់ដឹងមហតាប្រមាណទេបាទអាអ៊ំកុំស្គាល់ណាតាវាប៉ាណាណាទៅជាង5ថ្ងៃទៀតតកាប់ឬថាប៉ាចង់លក់លក់ទៅអីទុកឲ្យដាវអីមកទុកដាំតលងអីនិយាយបាទបើអស់មកអីដាំនោះចឹងនេះទៅចឹងគ្រាន់ថាចឹងទុកដាំតលងដូចអំចឹងណាដាំតលងឈូសទៅដើម្បីបានលុយរៀនចឹងណាខ្ញុំដែរខ្ញុំចេះឡើងរៀនចេះឡើងរៀនណាចូលរៀនណាចូលរៀនបើអស់មកទៅឲ្យដាំខ្ញុំចេះដាំមកហើយអូចាំឲ្យប៉ាឈូសដីហ្នឹងទៅរលុយឈូសដីដាំដាំតលូដាំអីទៅហើយអ៊ំទៀមដីធំអានោះជាប់មួយអ៊ំមួយប៉ាហ្នឹងទៅដីអ៊ំទៀមធំអត់ទូជាងប៉ាឯងអញ្ចឹងប្រហែលជាមហាតាឬយ៉ាងនោះប៉ាបានធំពីហ្នឹងទៅប៉ាប៉ាល្បងដល់លេងដែលដើមប្រុសនេះធំធំជាងដើមប្រុសហ្នឹងអញ្ចឹងអូនោះក៏លេងមិនទេទីគ្រាន់តែប៉ាខ្ញុំនោះក៏គេថាជ្រូកព្រៃនេះណាអញ្ចឹងចាំមិនតាញ៉ាក់សូវហ៊ានទៅចាក់បាបាអាដាំធំដែលប៉ាក៏យកទៅយកអាដាំធ្វើខ្ទមនឹងទៅយកអាដាំទៅអញ្ចឹងបន្តឥឡូវនៅដំដំនឹងដូចនៅមានជ្រូកព្រៃទៀតអស់ហើយជ្រូកព្រៃគេឡើងទៅលើអស់ហើយឆ្លងភ្នំទៅណាកោះកងអីបាត់អស់ហើយនៅមានទៀតនៅយកនៅមានទៀតប៉ាក៏ចាប់ទាំងពីមិនងាយមិនចាឥឡូវប៉ាដែរបានតកាត់ព្រៃទៀតអត់អាគេដំណើរដីជដូនជតាហ្នឹងអត់ទៅអាដាំធំអាយុប៉ុនខ្ញុំអីបានប៉ាចាដើរឲ្យបានស្គាល់មុខតាហមអត់ដែរមើលរូបដែររូបថតតែបានតន់ទេអញ្ចឹងអត់បានតន់ទេចឹងដើរអញ្ចឹងដើរឲ្យនៅតូចក៏ហ្នឹងដល់ហាត់ទីមេខ្ញុំរកកើតខ្ញុំហាត់ទីកើតឆ្លាប់អញ្ចឹងគាត់ថាបើសិនកើតនៅរួចអញ្ចឹងបាទកាត់ទីនេះអោយទីសេកោទីអេមអោយមិនទីអោយអឺបានទេគូនស្រីមីថាបាននេះទីអោយនៅនេះអឺអញ្ចឹងបានថាតាគាត់ទៅនឹងដៅឯងកើតហើយប្រដៅតូចមិនតាន់កើតទេអីដែររកកើតមិនខ្ញុំថារកអូរកកើតឥឡូវអញ្ចឹងបានស្គាល់តែរូតថតទេតាហមអញ្ចឹងបន្តែបតាក្រោយនេះស្គាល់តាក្រោយឈ្មោះតៃតាលីមតាលីមអត់ចែកដីឲ្យអីចាចែកចែកតាឡើយតាក្រោយចែកគាត់មានដីចែកតាចែកស្រែចែកមិនស្រែឲ្យជើង
ដែលជាង6ស្រែជាងអូជាង6ស្រែជាងបើនោះនេះស្រែហើយໄຟពីសតិខាងអូនោះកលែងដែរឡើងស្រែស្រែនេះមកនេះទី4ដែលផាសយាអូអញ្ចឹងប៉ាអញ្ចឹងប៉ាណេះគាត់ទៅទៅនេះទៅបណ្ណអទៅបណ្ណលោកអីលោកគោលបងបងប្អូនប្រជាកសិករយើងអញ្ចឹងបងប្អូនហ្នឹងដើម្បីចិញ្ចឹមជីវិតណាគឺលោកគោលបងលោកអក្រាក់នឹងមានទីរបរអញ្ចឹងទីបងប្អូនហ្នឹងឯងប្រុសមានអីមានតែគោលបងយើងក្រាក់ហ្នឹងដើម្បីណាខ្លះគាត់ទិញពតលបងគាត់ពតដីពតអីអញ្ចឹងណាអក្រាក់ដឹងស្រាប់ទេបងប្អូនជាប់យូរឆ្នាំណាអ្នកក្មួយស្រីខ្ញុំគាត់នេះគាត់មានវោហាបងប្អូនក្មួយស្រីខ្ញុំគាត់មានទ្រឹស្ដីដែរអញ្ចឹងសួរគាត់ទៅអញ្ចឹងណាចា៎បងប្អូនចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយ